ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីចាស់ស្វាគមន៍មកកាន់កម្មវិធីអេមនុតថកដែរថ្ងៃនេះយើងនឹងធ្វើការលើកឡើងអំពីគម្រោងបរិច្ចាគជួយគ្រួសារងាយរងគ្រោះចាស់ជាពិសេសគឺកុមារចាស់តាតាគម្រោងបរិច្ចាគនេះមានអត្ថប្រយោជន៍និងជួយអ្វីខ្លះទៅដល់គ្រួសារកុមារក្រីក្រកម្ពុជាចាស់ដើម្បីបានជាច្បាស់នៅក្នុងពេលនេះខ្ញុំនឹងធ្វើការជួបសម្ភាសជាមួយកញ្ញាហ៊ីមចត្រាដែរកញ្ញាគឺជាប្រធានគៀងកោថាវិការថ្នាក
ជំរាបសួរកញ្ញាពីចម្ងាយផងចាចាជំរាបសួរបងចាចាជាដំបូងចង់ឲ្យកញ្ញាជួយជំរាបជូនដោយសារអង្គការទស្សនពិភពលោកមានកម្មវិធីច្រើនចាក់ក្នុងហ្នឹងមានកម្មវិធីបរិច្ចាគក្នុងស្រុកមួយពីសប្បុរសជនដើម្បីជួយទៅដល់គ្រួសារដែលគាត់ងាយរងគ្រោះចាជាពិសេសគឺទៅដល់កុមារផ្ទាល់តែម្ដង នៅក្នុងអំឡុងពេលជំងឺកូវីដ-19នេះថាតាមូលហេតុសំខាន់ៗអ្វីខ្លះដែលបង្កើតឲ្យមានគម្រោងនេះឡើងចាសសូមគោរពជឿនចាអង្គការទស្សនពិភពលោកមានវត្តមាននៅវិជ្ជានៅប្រទេសកម្ពុជាយើងតាំងពីឆ្នាំ1996ចាសមកហើយយើងគិតមកវាហាសិបឆ្នាំហើយគឺយូរឆ្នាំមែនតើអញ្ចឹងយើងបានធ្វើការឆ្លើយតបទៅនឹងការអប់រំទៅនឹងអាហារូបត្ថម្ភហើយនឹងទៅលើការគាំពារកុមារ ហើយលោកពីនេះទៅទៀតហ្នឹងក៏យើងមានគម្រោងធ្វើការទៅលើនឹងការឆ្លើយតបទៅនឹងគ្រោះរាំងស្ងួតទៅលើគ្រោះមហន្តរាយផ្សេងៗឬក៏គ្រោះទឹកជំនន់ហើយតកតងជាមួយនឹងជំងឺកូវីដ-19ថ្មីៗនេះដែរក៏យើងបានធ្វើការក្នុងការឆ្លើយតបដើម្បីជួយដល់ប្រជាជនដែលងាយរងគ្រោះផងដែរតាមរបាយការណ៍កាលពីឆ្នាំ2020គឺយើងមានប្រជាជនកម្ពុជា7លាននាក់ ហើយក្នុងនោះយើងមានប្រជាជន3លាននាក់ហ្នឹងជាកុមារដែលយើងបានធ្វើការដែលគាត់បានទទួលផលពីគម្រោងរបស់យើងដែលខ្ញុំបានរៀបរាប់ខាងដើមហ្នឹងគឺយើងមានទាំងការអប់រំយើងមានទាំងអាហារូបត្ថម្ភផ្សេងៗថាយើងកំពុងអំពាវនាវឲ្យប្រជាពលរដ្ឋយើងហ្នឹងចូលរួមជាមួយនឹងអង្គការយើងដើម្បីឆ្លើយតបទៅនឹងជំងឺ COVID-19 ដែលមានប្រជាជនខ្មែរយើងជាច្រើនហ្នឹងក៏ទទួលរងផលប៉ះពាល់ពីជំងឺហ្នឹងយើងចង់ជួយទៅដល់ប្រជាជនដែលគាត់រងផលប៉ះពាល់ហ្នឹងតាមរយៈការឧបត្ថម្ភជាស្បៀងអាហារ ជាសាច់ប្រាក់ផ្ដល់ទៅជាការបង្ហាត់បង្រៀនផ្នែកកសិកម្មផងដែរហើយថ្មីៗនេះយើងទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនក្នុងស្រុកទៅលើការឧបត្ថម្ភជាម៉ាស់ហើយក៏មានក្រុមហ៊ុនលក់សៀវភៅដែលឈ្មោះថា Monument Book ហ្នឹងក៏បានឧបត្ថម្ភសៀវភៅចំនួន18,000ក្បាលមកដល់អង្គការរបស់យើងក្នុងការដែលយើងអាចផ្ដល់ ឲ្យប្រជាជនដែលជាកុមារហ្នឹងនៅក្នុងជាទីក្រុងភ្នំពេញហ្នឹងចំនួន10ឲ្យគាត់ហ្នឹងទទួលបានសៀវភៅអាននៅពេលដែលមានជំងឺកូវីដនឹងកើតឡើងកុមារដែលគាត់ជាប្រជាជនក្រីក្រហ្នឹងគាត់មានលទ្ធភាពទិញជា smartphone ឬក៏អេឡិចត្រូនិកផ្សេងៗដែលគាត់អាចហៀននៅផ្ទះបានទេអញ្ចឹងយើងសង្កេតឃើញថាការឧបត្ថម្ភពី Monument Book ក៏ដូចជាក្រុមហ៊ុនផ្សេងៗហ្នឹងគឺផ្ដល់ឱកាសឲ្យពួកគាត់មានលទ្ធភាព ទទួលបានជីវិតពេញបរិបូរដូចក្មេងៗដែលគាត់មានលក្ខភាពដូចជានៅទីក្រុងភ្នំពេញដែរអង្គការយើងក៏បានបង្កើតជាកម្មវិធីរៃអង្គាសដែលទទួលបានការបរិច្ចាគលុយប្រចាំខែតាមរយៈបុគ្គលិកបងអង្គការទស្សនពិភពលោកក៏ដូចជាប្រជាជនកម្ពុជាទាំងមូលតាមរយៈដែលយើងផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមនៅតាម Facebook របស់អង្គការទស្សនពិភពលោកចា៎កម្រោងនេះចាប់ដើមតាំងពីពេលណាមកដែរនិងគ្រោងបញ្ចប់នៅពេលណាដែរចា៎ អង្គការទស្សនពិភពលោកបានធ្វើការបង្កើតកម្មវិធីរៃអង្គាសថវិកាក្នុងស្រុកឬក៏កម្មវិធីគីងកូថវិកាហ្នឹងតាំងពីឆ្នាំ2017មកប៉ុន្តែយើងអត់បានសាធារណជនទេអញ្ចឹងគឺកន្លងមកយើងមានការឧបត្ថម្ភតាមរយៈក្រុមហ៊ុនដូចជាក្រុមហ៊ុន Smart ហើយនឹងការដែលឧបត្ថម្ភថវិកាប្រចាំខែរបស់យើងនឹងចេញពីបុគ្គលិករបស់យើងតែម្ដងចុះអ្វីដែលជាអត្ថប្រយោជន៍នៅពេលដែលមានការបរិច្ចាគពីសប្បុរសជន ក្នុង ស្រុក ជួយទៅដល់គ្រួសារដែលងាយរងគ្រោះក៏ដូចជាកុមារក្រីក្រតែម្ដងថាតើគាត់នឹងទទួលបានយ៉ាងម៉េចខ្លះចាអង្គការទស្សនពិភពលោកគឺយើងបានធ្វើការឆ្លើយតបនិយាយទៅតាំងពីមានបញ្ហាជំងឺ COVID-19ហ្នឹងកើតឡើងមកគឺយើងធ្វើការឆ្លើយតបទៅនឹងផលប៉ះពាល់ដូចជាការយើងផ្ដល់ជាស្បៀងអាហារយើងផ្ដល់ទៅជាសាច់ប្រាក់ឬក៏ជាគេហៅថាជា cash voucher ទៅឲ្យគ្រួសារដែលក្រីក្រហ្នឹងបាន អញ្ញេបានថាចំនួនដែលគាត់ទទួលបានផលពីអង្គការទស្សនពិភពលោកនឹងជាង1,000,000នាក់ឯងហើយយើងមានកុមារនឹងប្រហែលជាង500,000នាក់ដែរដែលគាត់ទទួលបានផលពីកម្មវិធីឆ្លើយតបទៅនឹងគ្រោះមហន្តរាយរបស់ពួកយើងណាបងចា៎
ចុះសកម្មភាពដែលគម្រោងត្រូវធ្វើបានន័យថាថាតើសប្បុរសជននឹងគាត់អាចចូលរួមដោយរបៀបណានៅពេលដែលគាត់ចង់បរិច្ចាគទៅអង្គការទស្សនពិភពលោកតាមរយៈដែលប្រជាជនខ្មែរខ្លួនអាចជួយបាននឹងគឺងាយស្រួលគឺគាត់គ្រាន់តែធ្វើការបរិច្ចាគតាមរយៈធនាគារ ABA តាមអាខោន ABA របស់យើងដែលមានឈ្មោះថា World Vision International តាម រយៈ លេខ គណនី 03 ដើម 88 08 48 តាក់ទង ជាមួយ នឹង រេងការ រេងគៀន នៅ ក្នុង ស្រុក នឹង ផ្ទាល់ នឹង តែ ម្ដង បង អញ្ចឹង ឲ្យ ជា ទូ ទៅ ពាក្យ ចាន ប្រជា ជន ខ្មែរ យើង ក៏ អាច មើល ឃើញ រាល់ វីដេអូ ដែល ពួក យើង ធ្វើ ការ អំពាវនាវ ដែល យើង បាន ធ្វើ ការ ជាមួយ នៅ ក្នុង Social Media Influencer របស់ យើង កន្លង មក ដែរ បង អញ្ចឹង ពួក គាត់ បាន ជួយ promote ព័ត៌មាន ដែល យើង ចង់ ដឹង នឹង តាម រយៈ Social Media របស់ ខាង គាត់ ហ្នឹង ខាង អង្គការ ទស្សនៈ ពិភព លោក ផង ចា អញ្ចឹង បាន ន័យ ថា កន្លង មក នឹង ធ្លាប់ ទទួល បាន ការ ចូល រួម បរិច្ចាគ ពី សប្បុរស ជន ហើយ ទទួល បាន លទ្ធផល នឹង យ៉ាង ម៉េច ខ្លះ ដែរ សម្រាប់ កម្មវិធី របស់ យើង ដែល យើង បាន ចាប់ ដើម ឲ្យ មាន ប្រជា ជន គាត់ មាន អបអធម តាម រយៈ ការ transfer ថវិកា ចូល ទៅ តាម លេខ ABA ហ្នឹង ឬ ក៏ ក្នុង ធនាគារ ផ្សេង ផ្សេង ហ្នឹង គឺ កន្លង មក យើង តាប់ ដើម ពី ខែ 2 រហូត ដល់ ខែ 6 នេះ អញ្ចឹង ទៅ លទ្ធផល ដែល យើង ទទួល បាន វា ប្រហែល 70,000 ដុល្លារ យើង នឹង យក លុយ ដែល យើង ទទួល បាន ពី ការ ឧបត្ថម្ភ របស់ ពួក គាត់ ហ្នឹង ទៅ ចែក ទៅ ដល់ ក្រុម ហ៊ុន ទៅ ដល់ ប្រជា ជន ដែល គាត់ រង គ្រោះ ដោយ ជំងឺ COVID-19 ដែល មាន ចំនួន 527 គ្រួសារ តាម ដែល យើង ធ្វើ ការ ស្ទង់ មតិ មក គ្រួសារ ចំនួន 527 គ្រួសារ ហ្នឹង គឺ គាត់ ត្រូវ ការស្ដារ ជីវភាព គាត់ ឡើង វិញ អញ្ចឹង នៅ មក គ្រួសារ គាត់ នឹង ទទួល បាន ទឹក ប្រាក់ $40 ប៉ុន្តែ ចំនួន ទឹក ប្រាក់ ដែល យើង បាន បច្ចុប្បន្ន ហ្នឹង គឺ អត់ ប៉ុន្មាន គ្រប់ ចំនួន ដែល យើង ចង់ បាន ទេ ព្រោះ បើសិន ជា យើង គន់ ទៅ គឺ មក គ្រួសារ $40 រហូត ដល់ 527 គ្រួសារ អញ្ចឹង វា មាន 20,000 $1,080 ដែល យើង ត្រូវ ការ ពី ប្រជា ជន របស់ យើង ទូ ទៅ អញ្ចឹង ថវិកា ទាំង អស់ ហ្នឹង នឹង ជូន ទៅ ដល់ ក្រុម ការងារ របស់ យើង ហើយ ក្រុម ការងារ របស់ យើង ក៏ នឹង រៀប ចំ ទៅ ជា កញ្ចប់ ជំនួយ ដូច ជា ប្រភេទ ផ្នែក កសិកម្ម ដូច ជា មួន ដូច ជា ការ គ្រាប់ ពូជ ដាំ កសិកម្ម អី ផ្សេង ផ្សេង ហើយ បន្ទាប់ ពី ហ្នឹង សកម្មភាព ហ្នឹង ក៏ យើង នឹង បន្ត ធ្វើ ការ ជាមួយ នឹង មេ ភូមិ មេ ឃុំ ដែល គាត់ ជា ដៃ គូ របស់ យើង ដើម្បី យើង យក ជំនួយ ហ្នឹង ដល់ ទៅ ឲ្យ ប្រជា ជន ដោយ ផ្ទាល់ តែបើ បង្ហាញ ថា អ្វី ដែល យើង សុំ ជំនួយ ពី ពួក គាត់ ហ្នឹង ពិត ជា បាន ផល ដល់ ដៃ ប្រជា ពលរដ្ឋ យើង របស់ យើង មែន ណា បង ចា អរគុណ ច្រើន កញ្ញា ចត្រា ចា ដែល បាន ផ្ដល់ បទ សម្ភាស សម្រាប់ កម្មវិធី អេ មនុស្ស ថក នៅ ពេល នេះ ចា អរគុណ ជម្រាប លា ចា ចា អរគុណ ជម្រាប លា បង ចាប់ប្រិយមិត្តទស្សនិកជន ជាទី មេត្រី កម្មវិធី Emily Talk នៅ ពេល នេះ បាន ឈាន ដល់ ទី បញ្ចប់ សូម អរគុណ ចំពោះ ការ ទស្សនា កម្មវិធី យើង តាំង ពី ដើម រហូត ដល់ ចប់ ចាស់ សប្តាហ៍ ក្រោយ កម្មវិធី យើង នឹង នាំ យក នៅ ប្រធាន បទ ល្អ ល្អ មក ជម្រាប ជូន ជា បន្ត ទៀត ចាស់ ខណៈ ពេល នេះ នាង ខ្ញុំ ស៊ីណា និង វា ក្មិន ក្រុម ការងារ សូម អរគុណ សូម គោរព លា